ទរដ្ឋស្ងាត់ជនជាទីគោរពអតីតអគ្គរដ្ឋទូតអ៊ីរ៉ង់ប្រចាំបរិយាវ៉ាទីកង់លោក Hadi Khosrow Shahi បានទទួលមរណភាពហើយនៅវ័យ83ឆ្នាំដោយសារតែជំងឺ COVID-19 នេះបើតាមការដកស្រង់ការចេញផ្សាយដោយសារព័ត៌មាន Al Arabiya នៅថ្ងៃសុក្រទី28ខែកុម្ភៈឆ្នាំ2020អតីតអគ្គរដ្ឋទូតអ៊ីរ៉ង់ប្រចាំបរិយាវ៉ាទីកង់លោក Hadi Khosrow Shahi បានទទួលមរណភាពហើយដោយសារតែជំងឺ COVID-19 នេះបើតាមការដកស្រង់ការផ្សាយដោយសារព័ត៌មាន Al Arabiya នៅថ្ងៃសុក្រទី28ខែកុម្ភៈឆ្នាំ2020សារព័ត៌មាន Al Arabiya ធ្វើសេចក្តីរាយការណ៍ខាងលើផ្អែកលើទីភ្នាក់ងារព័ត៌មានថាស្និមដែលបានរាយការណ៍ពីមរណភាពរបស់លោក Hadi វ័យ81ឆ្នាំនៅឯមន្ទីរពេទ្យ1នៅក្នុងទីក្រុងតេហេរ៉ង់នៅថ្ងៃប្រហស្សប្តាហ៍នេះចំថ្ងៃតែមួយដែលសារព័ត៌មានរង IONA រីកាថាលោកស្រីម៉ាសុមេអេបតេកាជាអនុប្រធានាធិបតីម្នាក់របស់អ៊ីរ៉ង់ត្រូវបានធ្វើតេស្តរកឃើញថាឆ្លងជំងឺ COVID-19 នេះដែរលោកស្រីអេបតេកាគឺជាអនុប្រធានាធិបតីអ៊ីរ៉ង់ទទួលបន្ទុកកិច្ចការស្ត្រីនៅគ្រួសារក្នុងថ្ងៃដដែលនេះក៏មានព័ត៌មានដែរថាលោកមុយតាបាស៊ូណូដែលជាប្រធានគណៈកម្មការគោលនយោបាយការបរទេសនិងសន្តិសុខជាតិនៃសភាអ៊ីរ៉ង់ក៏បានឆ្លងផងដែរបន្ទាប់ពីអនុរដ្ឋមន្ត្រីសុខាភិបាលអ៊ីរ៉ង់លោកអ៊ីរ៉ាក់ហារីឈីត្រូវបានគេធ្វើតេស្តឃើញថាមានជំងឺនេះកាលពីថ្ងៃអង្គារសប្តាហ៍នេះក៏ជម្រាបផងដែរថាបើតាមអាជ្ញាធរអ៊ីរ៉ង់គិតត្រឹមថ្ងៃប្រហស្សប្តាហ៍នេះក្នុងប្រទេសអ៊ីរ៉ង់មានអ្នកឆ្លងជំងឺ COVID-19 សរុបកាន់ដល់245អ្នកហើយក្នុងនោះមាន26អ្នកបានបាត់បង់ជីវិតខណៈអ៊ីរ៉ង់បានរកឃើញករណីដំបូងបំផុតនៃអ្នកឆ្លងនៅក្នុងទីក្រុងខំភាគកណ្តាលប្រទេសកាលពីថ្ងៃទី18ខែកុម្ភៈ